បាទសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទបញ្ញាស្វាគមន៍មកកាន់វីដេអូថ្មីហើយនៅក្នុងវីដេអូនេះដែរយើងនឹងមកធ្វើការសម្ដែងរឿងមួយដែលមានចំណងជើងថា Passengers តែមុននឹងចូលដល់ខ្លឹមសារនៃសាច់រឿងខ្ញុំសូមអញ្ជើញអ្នកទាំងអស់គ្នាជួយចុច Like ក៏ដូចជា Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតរឿងរបស់យើងបានចាប់ផ្ដើមឡើងនៅលើយានអវកាសមួយដែលមានឈ្មោះថា Avalon ជាយានដែលបើកបរដោយស្វ័យប្រវត្តិហើយកំពុងតែធ្វើដំណើរទៅកាន់ទិសដៅភពមួយដែលមានឈ្មោះថា Homestead 2នៅលើយាននេះមានក្រុមការងារចំនួន258នាក់និងផ្ទុកអ្នកដំណើរចំនួន 5,000 នាក់ហើយក្រុមការងារក៏ដូចជាមនុស្សទាំងអស់ត្រូវបានគេដាក់ឲ្យដេកនៅក្នុងទូដែលគ្រប់គ្រងដោយម៉ាស៊ីនកុំព្យូទ័រស្វ័យប្រវត្តិព្រោះការធ្វើដំណើរអំពីភពផែនដីទៅកាន់ភព Homestead 2គឺត្រូវចំណាយរយៈពេលរហូតដល់120ឆ្នាំឯណោះបន្ទាប់មកយាន The Avalonនេះក៏បានធ្វើដំណើរហោះទៅបុកជាមួយនឹងដុំអាចផ្កាយដ៏ធំដែលការប៉ះទង្គិចនេះបានធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធដំណើរការនៃទូដាក់មនុស្សជាច្រើននាក់បន្តិចក្រោយមកប្រព័ន្ធប្រតិបត្តិការកុំព្យូទ័រក៏បានជួសជុលនិងធ្វើឲ្យទូទាំងនោះដំណើរការធម្មតាវិញតែជាអកុសលនៅក្នុងចំណោមទូទាំងនោះក៏មានទូមួយ error មិនដំណើរការធម្មតាវិញនោះទេហើយបន្ទាប់មកបរិមម្នាក់ដែលនៅក្នុងទូនោះក៏បានភ្ញាក់ដឹងខ្លួនឡើងហើយបរិមម្នាក់នោះគឺជាទូអង្គអាចរបស់យើងដែលមានឈ្មោះថា James Priston បន្ទាប់ពីគេបានភ្ញាក់ដឹងខ្លួនឡើងមនុស្សយន្ត AI ម្នាក់ក៏បានប្រាប់គេថាគេបានមកដល់កូដៅហើយគេបានចំណាយពេលរហូតដល់120ឆ្នាំឯណោះដើម្បីធ្វើដំណើរមួយនេះនឹងបានប្រាប់គេអំពីរបៀបវិរៈនៅក្នុងយាននេះហើយក៏បានប្រាប់ទៀតដែរថាកងដៃនៅលើដៃរបស់គេនឹងប្រៀបដូចជាកូនសោឬក៏ប្រៀបដូចជា ID card សម្រាប់ប្រើប្រាស់នៅលើយានមួយនេះរួចបន្ទាប់មក James ក៏បានចេញអំពីទូនោះហើយគេចូលមកខាងក្នុងយានដោយគេត្រូវរស់នៅរយៈពេល4ខែនៅលើយាននេះសិនដើម្បីត្រៀមខ្លួនសម្រាប់ការទៅដល់ភពថ្មីបន្ទាប់មកយើងបានឃើញថាចែមហាក់បីដូចជាសบายរីករាយខ្លាំងមែនទែនហើយគេក៏បានរៀបចំខ្លួនដើម្បីចេញទៅជួបមនុស្សដទៃទៀតនៅខាងក្នុងយានទៅតាម program ក៏ដូចជា agenda ដែលគេបានរៀបចំឡើងសម្រាប់គាត់ក៏ដូចជាមនុស្សទាំងអស់នៅលើយានបន្ទាប់មកចែមក៏តម្រូវឲ្យចូលទៅក្នុងថ្នាក់រៀនមួយហើយគេក៏ហាក់បីដូចជាចាប់ផ្ដើមមានអារម្មណ៍ប្លែកដែលនៅក្នុងថ្នាក់នោះមានតែគេម្នាក់ឯងជាមួយនឹងគ្រូដែលជា AI តែប៉ុណ្ណោះឃើញដូចនេះចែមក៏បានសួរទៅកាន់គ្រូ AI នោះថាមនុស្សឯទៀតនៅឯណា AI នោះក៏បានឆ្លើយថាអ្នកដំណើរទាំងអស់មានចំនួន 5,000 នាក់ក៏ដូចជាក្រុមការងារចំនួន258នាក់ហើយចែមក៏បានសួរទៀតថាម៉េចក៏ឃើញតែគាត់តែម្នាក់ឯងអញ្ចឹងចែមក៏ចាប់ផ្ដើមស្លន់ស្លោហើយគេក៏បានរត់ចេញទៅខាងក្រៅស្រែករកមនុស្សដទៃទៀតបន្ទាប់មកគេក៏បានឡើងមកដល់សាលដ៏ធំមួយហើយនៅលើសាលនេះមិនមាននរណាម្នាក់នោះទេគេក៏បានសួរទៅកាន់ AI ជំនួយការមួយថាគេចង់ជួបនាយជាមួយនឹងអ្នកគ្រប់គ្រងនៅទីនេះហើយ AI នោះក៏បានប្រាប់ថាគេអាចទៅរកនៅជាន់ទី3បានចែមក៏បានឡើងទៅដល់ជាន់ទី3ហើយក៏បានឃើញថាមិនមាននរណាម្នាក់នៅទីនោះនោះទេបន្ទាប់មកគេក៏បានរត់ចុះមកខាងក្រោមហើយក៏បានសួរទៅកាន់ AI នោះថាតើនរណាជាអ្នកបើកបរយានមួយនេះ AI ឆ្លើយថាមានក្រុមការងារបើកបរនិងកាពីតែនចែមប្រាប់ថាគេចង់ជួបនាយជាមួយនឹងកាពីតែនព្រោះវាគឺជារឿង emergency ជារឿងបន្ទាន់បំផុត AI ក៏បានឆ្លើយថាកាពីតែនគឺនៅលើ the bridge នឹងឯអ្នកទាំងអស់គ្នា the bridge នឹងគឺជាកន្លែងបញ្ជាយានដើម្បីហោះហើរមានក្រុមការងារហើយកាពីតែនគឺភាគច្រើននៅទីនេះរហូតបន្ទាប់មកចែមក៏បានរត់មកដល់ the bridge ក៏ប៉ុន្តែគេមិនអាចបើកទ្វារចូលទៅខាងក្នុងបាននោះទេគេក៏បានមើលទៅតាមបង្អួចក៏ឃើញថានៅក្នុង the bridge មិនមាននរណាម្នាក់នោះឡើយហើយគេក៏ធ្លាក់ទឹកមុខចុះនឹងអស់សង្ឃឹមបន្ទាប់មកចែមក៏បានមកដល់បន្ទប់ observatory កន្លែងនឹងប្រៀបដូចជាកន្លែង show room អញ្ចឹងដែលគេអាចសួរនៅសំណួរផ្សេងផ្សេងបាន James ក៏បានសួរថាគេគឺជាមនុស្សតែម្នាក់គាត់ដែលបានភ្ញាក់ឡើងក៏ប៉ុន្តែ AI នោះប្រាប់ថាគេមិនយល់នោះទេបន្ទាប់មក James ក៏បានសួរសំណួរទាក់ទងទៅនឹង Homestead 2 AI ក៏បានឆ្លើយប្រាប់ James ថា Homestead 2គឺជាភពទី4នៅក្នុងប្រព័ន្ធ Bacti system គេនឹងទៅដល់ Homestead 2នៅក្នុងរយៈពេល90ឆ្នាំ3សប្តាហ៍និង1ថ្ងៃទៀតហើយយាននេះទើបតែធ្វើដំណើរចាកចេញពីផែនដីបានរយៈពេល30ឆ្នាំតែប៉ុណ្ណោះឮដំណឹងនេះហើយចែមក៏ភ្ញាក់ផ្អើលខ្លាំងមែនទែនហើយគេក៏ដឹងថាគេបានភ្ញាក់ឡើងមុនពេលកំណត់បាត់ទៅហើយបន្ទាប់មកចែមក៏បានផ្ញើសារទៅកាន់ Customer Service រៀបរាប់អំពីបញ្ហាដែលបានកើតមានឡើងបន្ទាប់ពីបានផ្ញើសាររួច AI ក៏បានប្រាប់គេថាសាររបស់គេនឹងទៅដល់ផែនដីក្នុងរយៈពេល19ឆ្នាំហើយការឆ្លើយតបត្រឡប់មកគេវិញនឹងចំណាយពេលរហូតដល់36ឆ្នាំហើយជារួមគេនឹងទទួលបាននៅការ reply ដែលលឿនបំផុតក្នុងរយៈពេល55ឆ្នាំក្រោយពីទទួលបាននៅដំណឹងបែបនេះ James ក៏ដើរចេញទៅវិញដោយទឹកមុខស្រងោតស្រងាត់គេក៏បានដើរកាត់បាមួយហើយគេក៏បានរំភើបជាខ្លាំងនៅពេលដែលបានឃើញបុរសម្នាក់នៅក្នុងបានោះពេលចូលទៅដល់ក្នុងគេក៏បានដឹងថាគេម្នាក់នោះមិនមែនជាមនុស្សនោះទេ
គ្រាន់តែជារ៉ូបូតម្នាក់ប៉ុណ្ណោះមនុស្សយន្តនោះមានឈ្មោះថាអាតើបន្ទាប់មក James ក៏បាននិយាយរៀបរាប់ប្រាប់អំពីបញ្ហាដែលបានកើតឡើងមកលើរូបគេទៅកាន់អាតើហើយបន្ទាប់មក James ក៏បានទៅដេកបាត់ទៅព្រឹកឡើងពេលគេភ្ញាក់ឡើងគេក៏បានទៅកាន់អាហារដ្ឋានគេក៏បានកុម្ម៉ង់កាហ្វេ Mocha Cappuccino Extreme ក៏ប៉ុន្តែកាហ្វេ Mocha Cappuccino Extreme នេះសម្រាប់តែគោលខ្លះតែប៉ុណ្ណោះហើយគេអាចផឹកបានត្រឹមតែកាហ្វេធម្មតាមួយកែវតែប៉ុណ្្នឹងឯងបន្ទាប់មកគេក៏យកកាហ្វេរបស់គេហើយក៏ចាក់ចេញទៅបន្ទាប់មកចាំក៏បានរៀនអំពីវិធីដើម្បីដាក់ខ្លួនគេចូលទៅក្នុងទូវិញប៉ុន្តែមិនបានសម្រេចនោះទេបន្ទាប់មកគេក៏ទៅបន្ទប់ដែលដាក់ទូរបស់ក្រុមការងារដំណើរការយានមួយនេះក៏ប៉ុន្តែមិនថាគេខំប្រឹងខ្លាំងយ៉ាងណាក៏ដោយក៏គេមិនអាចបើកទ្វារចូលទៅខាងក្នុងបាននោះទេដោយអស់សង្ឃឹមគេក៏បានទៅក្នុងបារជួបជាមួយនឹងអាតើដើម្បីផឹកស្រានិយាយគ្នាលេងរំសាយទុកកង្វល់បន្ទាប់ពីបាននិយាយជាមួយនឹងអាតើជីមក៏បានលែងខ្វល់ពីអ្វីទាំងអស់គេក៏បានលួចបំបែកចូលទៅក្នុងបន្ទប់ផ្សេងផ្សេងហើយធ្វើអ្វីតាមតែអំពើចិត្តរបស់គេតែមើលទៅការសប្បាយបែបបន្លប់ទុកបែបនេះមិនអាចជួយអ្វីគេបានយូរនោះទេហើយគេក៏ចាប់ផ្ដើមការទុកស្មុគនឹង stress ជាថ្មីម្ដងទៀតហើយយើងមើលទៅគេគឺដុនដាបខ្លាំងមែនទែនដោយមួយថ្ងៃៗគេមិនធ្វើអ្វីនោះទេគិតតែផឹកស្រានិងដើរលេងអីចឹងទៅបន្ទាប់មកគេក៏បានពាក់ឈុតអវកាសហើយដើរចេញទៅខាងក្រៅយានដើម្បីមើលទេសភាពនៃចក្រវាឡដ៏ធំល្វឹងល្វើយបន្ទាប់ពីបានចូលមកខាងក្នុងយានវិញជីមក៏បានពិបាកចិត្តនឹងចាប់ផ្ដើមយំជាថ្មីម្ដងទៀតរហូតដល់គេគិតចង់ធ្វើអ្វីឈ្គួតឈ្គួតទៀតផងគេហាក់បីដូចជាខ្លាចទៅនឹងគំនិតរបស់ខ្លួនឯងហើយគេក៏បានរត់ចូលមកខាងក្នុងវិញពេលរត់ចូលមកដល់ខាងក្នុងវិញគេក៏បានឃើញនារីម្នាក់ឈ្មោះថាអរ៉ូអាឡេនហើយគេហាក់បីដូចជាចាប់ចិត្តទៅលើនារីម្នាក់នេះបន្ទាប់មកគេក៏បានទៅស្រាវជ្រាវក៏ដូចជាបើកមើលនៅប្រវត្តិរបស់អរ៉ូអានាងគឺជាអ្នកនិពន្ធម្នាក់បន្ទាប់អំពីចាមបានមើលអំពីប្រវត្តិរបស់នាងរួចហើយគេក៏ហាក់បីដូចជាកាន់តែចាប់ចិត្តទៅលើនាងទៀតផងហើយគេក៏បានមកនិយាយអំពីអារម្មណ៍របស់ខ្លួនទៅប្រាប់អាតើគេបានព្យាយាមហាមឃាត់ខ្លួនឯងច្រើនដងដែរថាមិនត្រូវធ្វើរឿងបែបនេះនោះទេក៏ប៉ុន្តែទោះបីជាគេព្យាយាមហាមឃាត់ខ្លួនឯងយ៉ាងណាក៏ដោយក៏អំណាចនៃភាពឯកានៅតែអាចទាញគេធ្លាក់ទៅក្នុងអន្លង់នេះទល់តែបានហើយបន្ទាប់មកចាមក៏បានធ្វើការដាស់អូរ៉ូរ៉ាឲ្យភ្ញាក់ឡើងអំពីដំណេកហើយគេក៏បានរត់គេចខ្លួនបាត់ទៅអូរ៉ូរ៉ាក៏បានភ្ញាក់ដឹងខ្លួនឡើងតែឯងហើយនាងក៏បានធ្វើដំណើរឡើងមកកាន់សាលធំចាមក៏បានជួបជាមួយនឹងអារ៉ូរ៉ាហើយអារ៉ូរ៉ាក៏បានប្រាប់ចាមថាមិនក៏នាងមិនមានឃើញមនុស្សផ្សេងទៀតអីចឹងហើយចាមក៏បានប្រាប់អារ៉ូរ៉ាអំពីរឿងរ៉ាវទាំងអស់ដែលបានកើតឡើងថាពួកគេបានងើបឡើងមុនពេលកំណត់ហើយនៅលើយាននេះមានតែគេ2នាក់ប៉ុណ្ណោះដែលបានភ្ញាក់ឡើងហើយចាមក៏បានប្រាប់ទៀតថាគេបានភ្ញាក់មុននាងមួយឆ្នាំឯណោះហើយនៅសល់រយៈពេល89ឆ្នាំទៀតទើបពួកគេទៅដល់គោលដៅឮបែបនេះអារ៉ូរ៉ានាងក៏បានយំហើយក៏បានរត់សម្ដៅទៅកាន់កន្លែងទូសម្រាប់ដាក់ឲ្យដេកលក់ទៅវិញក៏ប៉ុន្តែចាមក៏បានប្រាប់នាងថាមិនមានវិធីអាចចូលទៅដេកវិញបាននោះទេគេបានសាកល្បងគ្រប់វិធីអស់ហើយហើយបន្ទាប់មកគេក៏បានជួននាងទៅដេកហើយចាមគេក៏បានមកជួបជាមួយនឹងអាតើនៅឯបាគេក៏បានប្រាប់ទៅកាន់អាតើថាគេបានដាស់នាងឲ្យភ្ញាក់រួចទៅហើយហើយអាតើក៏បានអបអរសាទរទៅដល់គេចាមក៏បានសុំឲ្យអាតើជួយលាក់រឿងនេះជាការសម្ងាត់ហើយគេក៏បានយល់ព្រមបន្ទាប់មកពួកគេក៏បានបែកគ្នាទៅព្រឹកឡើងអារ៉ូរ៉ានាងក៏បានភ្ញាក់ឡើងទាំងសេចក្តីឈឺចាប់ហើយនាងក៏បានមកជួបជាមួយនឹងជំនួយការ AI ដើម្បីសួរអំពីបញ្ហាដែលបានកើតឡើងក៏ប៉ុន្តែមិនបានផលអ្វីនោះទេហើយជីមក៏បានមកដល់ហើយនាំនាងមកញ៉ាំអាហារពេលព្រឹកហើយយើងក៏បានឃើញដែរថាប្រព័ន្ធដំណើរការនៃយាននេះក៏តែងតែមានបញ្ហាជារឿយៗអារ៉ូរ៉ានាងគឺជាអ្នកដំណើរ Gold Class អញ្ចឹងនាងអាចញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់បានដោយឃើញថាម្ហូបអាហាររបស់ James សោះក៏ក្រោះពេកនាងក៏បានទៅយកអាហារថ្មីឲ្យគេរួចនាងក៏បានសួរទៅកាន់ James ឲ្យគេរិះរកអំពីវិធីដែលអាចនាំឲ្យពួកគេទាំងពីរនាក់អាចចូលទៅក្នុងទូដេកវិញបានតែ James បានឆ្លើយតបថារយៈពេលជាង1ឆ្នាំនេះគេបានរិះរកស្ទើរតែគ្រប់វិធីអស់ទៅហើយអារ៉ូរ៉ានាងហាក់បីដូចជាមិនទាន់អស់ចិត្តហើយនាងក៏បានទៅធ្វើការសាកល្បងដោយខ្លួនឯងហើយនាងក៏មិនទទួលបានផលអ្វីនោះដែររួចបន្ទាប់មកនាងក៏បានទៅកាន់បន្ទប់របស់នាងវិញហើយក៏បានទៅសួររៀបរាប់អំពីបញ្ហាដែលនាងបានជួបប្រទះហើយបន្ទាប់មកនាងក៏បានមកនិយាយជជែកគ្នាលេងជាមួយនឹង James ហើយនាងក៏បានសួរទៅកាន់ James ថាហេតុអ្វីបានជាគេចាក់ចែងអំពីផែនដីមកធ្វើដំណើរមួយនេះហើយ James ក៏ប្រាប់នាងថាគេមកកាន់ភពថ្មីនេះដើម្បីចាប់ផ្ដើមនៅជីវិតថ្មី James ក៏សួរនាងវិញថាម៉េចបាននាងមកកាន់ទីនេះហើយនាងឆ្លើយថានាងមកតែមួយឆ្នាំប៉ុណ្ណោះហើយនាងត្រឡប់ទៅកាន់ផែនដីវិញនាងគឺជាអ្នកនិពន្ធអញ្ចឹងនាងគ្រាន់តែមកទីនេះដើម្បីទទួលបាននៅព័ត៌មានដើម្បីសរសេរតែប៉ុណ្ណោះហើយនៅពេលដែលនាងត្រឡប់ទៅដល់ផែនដីវិញនាងនឹងរស់នៅក្នុងអនាគតដោយឃើញនាងសោកសៅពេក James ក៏បាននាំនាងទៅដើរលេងនៅក្នុងយាននោះទៅកន្លែងដែលគេធ្លាប់ដើរលេងពីមុនមកហើយមើលទៅគេទាំងពីរនាក់ហាក់បីដូចជាមានក្តីសោកជាមួយគ្នាខ្លាំងមែនទែនគេក៏បាននាំនាងទៅក្នុងបារជួបជាមួយនឹងអាតើផងដែរបន្ទាប់ពីបានជជែកគ្នាមួយស្របក់នាងក៏ប
ានលាពួកគេទៅគេងមុនបាត់ទៅរយៈពេលក្រោយមកយើងក៏បានឃើញថាគេទាំងពីរនាក់ក៏ចាប់ផ្ដើមមានចិត្តលើគ្នាទៅវិញទៅមកហើយបន្ទាប់មក James ក៏បានណាត់នាងដេតជាមួយគ្នាគេបាននាំនាងទៅញ៉ាំអីយ៉ាងរ៉ូមែនទិកហើយបន្ទាប់មកពួកគេក៏បានពាក់ឈុតអវកាសហើយដើរចេញទៅខាងក្រៅយានគយគន់មើលនៅសម្រស់នៃចក្រវាឡដ៏ធំវឹងវើយនិងស្រស់បំព្រងបន្ទាប់ពីបានគយគន់នៅសម្រស់ដ៏ស្រស់ត្រកាលនៃចក្រវាឡដ៏ធំវឹងវើយរួចហើយពួកគេទាំងពីរនាក់ក៏បានត្រឡប់ចូលមកខាងក្នុងយានវិញហើយពួកគេក៏បានបង្កាត់នៅភ្លើងស្នេហាដ៏ក្តៅគគដោយមិនខ្វល់អំពីអ្វីទាំងអស់ពេលវេលាចេះតែកន្លងផុតទៅហើយពួកគេទាំងពីរនាក់តែងតែណាត់គ្នាវ័យសៃស្ទើរតែរាល់ថ្ងៃនឹងឯកីឡាដើម្បីសុខភាពពួកគេទាំងពីរនាក់ហាក់បីដូចជាមានក្តីសុខក៏ដូចជាសុភមង្គលខ្លាំងណាស់បន្ទាប់មកថ្ងៃ birthday របស់ Aurora ក៏បានឈានមកដល់គេទាំងពីរនាក់ក៏បានមកញ៉ាំស្រាជជែកគ្នាលេងជាមួយនឹង Arthur Aurora ក៏បានប្រាប់ទៅកាន់ Arthur ផងដែរថារវាងនាងជាមួយនឹង James មិនមានអាត់កំបាំងអ្វីនោះទេដូចបែបនេះ Arthur ក៏បានសួរបញ្ជាក់ទៅកាន់ James James ឆ្លើយថាពិតមែនហើយហើយគេក៏សុំទៅបន្ទប់ទឹកសិន Aurora ក៏បានជជែកគ្នាលេងជាមួយនឹង Arthur ហើយ Arthur ក៏បានប្រាប់នាងផងដែរថាកាលពីមួយឆ្នាំមុន James ពិតជាលងស្រឡាញ់នឹងពេញចិត្តនាងខ្លាំងណាស់ហើយចែមគេបានចំណាយពេលរាប់ខែសម្រាប់ចាត់ថាគូតែដាស់នាងឲ្យភ្ញាក់ឬក៏អត់ហើយពេលនោះនាងក៏បានដឹងហើយថានាងមិនមែនភ្ញាក់ឡើងដោយចៃដន្យនោះទេគឺចែមជាអ្នកដាស់នាងឲ្យភ្ញាក់រំពេចនោះចែមក៏បានដើរមកដល់លមមអរ៉ូរ៉ានាងក៏បានសួរទៅកាន់ចែមថាតើគេពិតជាបានធ្វើមែនឬយ៉ាងណាហើយចែមក៏ថាគេពិតជាបានធ្វើពិតមែនរួចនាងក៏បានយំយ៉ាងខ្លាំងហើយក៏រត់ចេញបាត់ទៅពេលចូលមកដល់ក្នុងបន្ទប់អរ៉ូរ៉ានាងបានស្រែកយំយ៉ាងខ្លាំងហើយក៏ដូចជាបោកបស់នៅសម្ភារៈដែលនៅជុំវិញនោះបីដូចជាមិនជឿនឹងអ្វីដែលខ្លួនបានដឹងចំណែកឯ James គេក៏បានខូចចិត្តដូចគ្នាពេល James កំពុងតែដេកលក់អរ៉ូរ៉ានាងក៏បានចូលមកក្នុងបន្ទប់របស់គេហើយក៏បានវាយគេយ៉ាងខ្លាំងនាងក៏បានចាប់យកដំបងដែកមួយបំរុងនឹងវាយគេទៅហើយតែនាងក៏បានឈប់ហើយមិនបានវាយគេនោះទេហើយក៏យំដើរចេញទៅបាត់ទៅអរ៉ូរ៉ាក៏បានព្យាយាមគេចចេញអំពី James ហើយ James ក៏បានព្យាយាមនិយាយសុំទោសទៅកាន់នាងដូចគ្នាព្រោះកន្លងមកគេពិតជាអាយការខ្លាំងណាស់ហើយនៅពេលដែលគេបានឃើញនាងគេពិតជាស្រឡាញ់នាងខ្លាំងណាស់គេបានព្យាយាមប្រឹងប្រែងហាមខ្លួនឯងមិនឲ្យធ្វើរឿងទាំងអស់នេះតែនៅតែមិនអាចហាមចិត្តខ្លួនឯងបានតែអរ៉ូរ៉ានាងមិនអាចទទួលយកបាននោះទេហើយនាងក៏បានស្រែកកំហុកយ៉ាងខ្លាំងមកកាន់គេបន្តិចក្រោយមក system នៃយាននេះក៏ចាប់ផ្ដើម error ម្ដងទៀតហើយក៏បានធ្វើឲ្យ captain ម្នាក់ភ្ញាក់ឡើងដូចគ្នាបន្ទាប់មកពួកគេក៏បានចូលទៅខាងក្នុង the bridge ដើម្បីស្វែងរកមូលហេតុនៃការ error system របស់យាននេះក៏ប៉ុន្តែពួកគេមិនអាចរកឃើញនោះទេ captain នោះក៏បានឆែកនៃទូរបស់ពួកគេទាំងពីរនាក់ដែល error ហើយក៏បានដឹងដែរថាទូរបស់ Aurora គឺ James ជាអ្នកធ្វើឲ្យភ្ញាក់ហើយគាត់ក៏យល់អំពី head fault ដែល James ធ្វើបែបនេះដូចគ្នាព្រោះគាត់នៅឯការតែម្នាក់ឯងរយៈពេលជាង1ឆ្នាំឯណោះបន្ទាប់មក Aurora ក៏បានមកជួបជាមួយនឹង captain ប្រាប់ពីរឿងរ៉ាវដែល James បានធ្វើមកលើនាង captain ក៏បានប្រាប់នាងដែរថាអំពើរបស់James គឺវាមិនត្រូវនោះទេក៏ប៉ុន្តែក៏មិនអាចបន្ទោសគេបានដូចគ្នាពេលនោះ Captain ក៏មិនស្រួលខ្លួនហើយគេក៏ទៅសម្រាកសិនទៅពេលរៀបនឹងចូលគេង Aurora នាងក៏បានហៅទឹកលេងហើយព្រមនោះ System នៃយានទាំងមូលក៏ចាប់ផ្ដើម Error ម្ដងទៀតដែលធ្វើឲ្យយានទាំងមូលបាត់នៅទំនាញដែលធ្វើឲ្យនាងស្ទើរតែលង់ទឹកស្លាប់ទម្រាំតែ System ត្រឡប់មកធម្មតាវិញបន្ទាប់មក James ជាមួយនឹង Aurora ពួកគេទាំងពីរនាក់ក៏បានរត់មករក Captain Captain ម្នាក់នេះមានឈ្មោះថា Gas ប្រាប់អំពីបញ្ហា Error នៃទំនាញរបស់យានហើយបន្ទាប់មកពួកគេក៏បានសិក្សាស្រាវជ្រាវនិងស្វែងរកមូលហេតុនៃការ Error ទាំងអស់នេះហើយបន្ទាប់មកពួកគេទាំងបីនាក់ក៏បានធ្វើដំណើរទៅកាន់ម៉ាស៊ីនមេតែនៅពេលដែលពួកគេបានទៅដល់ Captain Gas ក៏បានដួលសន្លប់គេទាំងពីរនាក់ក៏បាននាំយកគាត់មកដាក់នៅក្នុងម៉ាស៊ីន Scan ដើម្បីត្រួតពិនិត្យសុខភាពរបស់គាត់ហើយបន្ទាប់មកទិន្នន័យក៏បានបង្ហាញដែរថាជំងឺរបស់គាត់គឺធ្ងន់ធ្ងរខ្លាំងណាស់អាចជាបាជានោះទេហើយគាត់នៅសល់ពេលអាចរស់រានមានជីវិតបានត្រឹមតែប៉ុន្មានម៉ោងទៀតតែប៉ុណ្ណោះបន្ទាប់មកគាត់ក៏បានសុំពេលពួកគេទាំងពីរនាក់ទៅសម្រាកបន្តិចបន្តិចក្រោយមក system នៃយានក៏ចាប់ផ្ដើម error ជាថ្មីម្ដងទៀតនៅនាទីចុងក្រោយនៃជីវិតរបស់ Captain Cass គេក៏បានឲ្យកងដៃ ID របស់គាត់នឹងទៅឲ្យ James សម្រាប់បញ្ជាក៏ដូចជាជួសជុលយានមួយនេះហើយបន្ទាប់មកគាត់ក៏បានដាច់ខ្យល់ស្លាប់បាត់ទៅក្រោយពី Captain បានស្លាប់ទៅ Aurora ជាមួយនឹង James ពួកគេទាំងពីរនាក់ក៏បានចាប់ផ្ដើមជួយគ្នាដើម្បីជួសជុលយានមួយនេះហើយនៅក្នុងដំណាក់កាលនេះយានគឺពិតជា error ខ្លាំងមែនទែនហើយសូម្បីតែ Arthur ក៏ដំណើរការខុសប្រក្រតីដែរ James ក៏បានដកឈីបចេញអំពី Arthur ហើយពួកគេទាំងពីរនាក់ក៏បានរត់ទៅកាន់ម៉ាស៊ីនមេពួកគេបានព្យាយាមបើកទ្វារមួយហើយនៅពេលនោះកម្លាំងទំនាញក៏បានទាញពួកគេចេញទៅខាងក្រៅតែ Aurora នាងក៏បានស្រវ៉ាចាប់កាន់ដែកហើយក៏អាចទប់ខ្លួននាងជាប់បន្ទាប់មក James ក៏បានព្យាយាមជួយនាងហើយពួក
ួកគេទាំងពីរនាក់ក៏បានសុវត្ថិភាពហើយពួកគេទាំងពីរនាក់ក៏បានរកឃើញនៅប្រហោងជាច្រើនដែលបានបុកទម្លុះដោយអាចផ្កាយដែលធ្វើឲ្យយាននេះមានបញ្ហាគេក៏បានបោះដូរឈីបដើម្បីធ្វើឲ្យយាននេះដំណើរការធម្មតាវិញតែបន្តិចក្រោយមកវាក៏ចាប់ផ្ដើមអ៊ីរ៉ឺជាថ្មីម្ដងទៀតបន្ទាប់មកពួកគេទាំងពីរនាក់ក៏បានព្យាយាមជួសជុលជាថ្មីម្ដងទៀតដោយសារតែពួកគេមិនអាចបើកទ្វារចូលពីក្នុងបាន James ក៏ត្រូវពាក់ឈុតអវកាសដើម្បីចេញទៅបើកទ្វារពីក្រៅមកវិញចំណែក Aurora នៅខាងក្នុងឯនេះវិញនាងក៏ត្រូវខ្ចៅមួយដុំខ្ទាតមកបុកចំដៃរបស់នាងងាកមកមើល James នៅខាងក្រៅឯនេះវិញដោយសារតែទ្វារមិនអាចបើកឲ្យចំហបាននោះទេគេក៏ត្រូវនៅការទប់ទ្វារហើយក៏ប្រាប់ឲ្យ Aurora នាងបញ្ជាបាញ់ភ្លើងបង្ហូរចេញទៅខាងក្រៅដោយសារតែភ្លើងមានកម្ដៅខ្លាំងពេកខ្សែសុវត្ថិភាពរបស់គេក៏ត្រូវបានកាត់ផ្ដាច់ហើយគេក៏បានសន្លប់ហើយខ្ទាតចូលទៅក្នុងលំហបាត់ទៅបន្តិចក្រោយមក Aurora នាងក៏បានពាក់ឈុតអវកាសមកជួយគេតែគេបានសន្លប់បាត់បង់ស្មារតីបាត់ទៅហើយ Aurora នាងក៏បានយកគេមកដាក់នៅក្នុងម៉ាស៊ីន scan ហើយ AI ក៏បានប្រាប់នាងថាគេបានស្លាប់បាត់ទៅហើយនាងក៏បានកើតទុក្ខនិងយំសោកយ៉ាងខ្លាំងដោយសារតែមិនអស់ចិត្តនាងក៏បានប្រើ ID របស់ Captain Gas បញ្ជាឲ្យម៉ាស៊ីនកុំព្យូទ័រនោះព្យាបាល James ទោះបីជាមានគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏គេយល់ព្រមដែរបន្ទាប់មកម៉ាស៊ីនកុំព្យូទ័រក៏ចាប់ផ្ដើមធ្វើដំណើរការហើយបន្ទាប់ពីឆ្លងកាត់នៅប្រតិបត្តិការជាច្រើនដំណាក់កាលជាសំណាងល្អ James គេក៏បានដឹងខ្លួនឡើងមកវិញភ្លាមនោះ Aurora នាងសប្បាយចិត្តយ៉ាងខ្លាំងហើយក៏បានស្ទុះទៅអោបគេបន្ទាប់ពីឆ្លងកាត់នៅដំណាក់កាលដ៏មហាសែនពិបាកទាំងអស់នេះរួចមកទីបំផុតយានទាំងមូលក៏បានដំណើរការធម្មតាវិញ James ក៏បាននាំយកសាកសពរបស់ Captain Gas បូជានៅខាងក្រៅយានបន្ទាប់មក James ក៏បានរកឃើញថាទូរបស់ Captain Gas អាចឲ្យគេចូលទៅខាងក្នុងនិងដឹកលក់វិញបានតែជាអកុសលទូនេះគឺមានតែមួយតែប៉ុណ្ណោះតែគេនឹងឲ្យ Aurora ជាអ្នកចូលទៅដឹកបន្ទាប់មកពួកគេទាំងពីរនាក់ក៏ចំណាយពេលវេលាចុងក្រោយឲ្យមានដំណ័យជាទីបំផុត88ឆ្នាំក្រោយមកយាន The Avalon ក៏បានធ្វើដំណើរមកកាន់ Homestead 2ហើយដើមឈើមួយដើមដែល James បានដាំកាលពីពេលមុននោះគឺបានរីកលូតលាស់ធំខ្លាំងមែនទែនហើយសាច់រឿងរបស់យើងក៏កាត់ចប់នៅត្រឹមនេះនឹងហើយអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានមើលវីដេអូរបស់ខ្ញុំដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតជាបន្ត Please stand by and bye bye